បាទសួស្តីអ្នកនរទាំងគ្នាបាទថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយនៅក្នុងវីដេអូគ្លីកខ្លីៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office មុននឹងចូលដល់វីដេអូមេរៀនរបស់យើងមកសូមអ្នកនរទាំងគ្នាកុំភ្លេចចុច Subscribe និងសញ្ញារូបដងទៅលើ Channel MI Office Learning ដើម្បីទទួលបានវីដេអូចំណេះដឹងនិងគ្លឹះល្អៗទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office និងការបង្កើតប្រព័ន្ធកម្មវិធីផ្សេងៗបាទនៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំលើកយកអំពីការប្រើប្រាស់រូបមន្តសាំនៅក្នុងកម្មវិធី Microsoft Excel បាទហើយនៅក្នុងការប្រើប្រាស់រូបមន្តសាំនេះគឺខ្ញុំនឹងលើកយកអំពីរបៀបនៃការបូកសរុបទិន្នន័យដោយគិតត្រឹមការបរិច្ឆេទនៃថ្ងៃទីណាមួយបាទអញ្ចឹងអ្នកទាំងគ្នាមកមើលនៅក្នុងឧបករណ៍នេះតែម្ដងបាទនៅក្នុងតារាងនេះគឺខ្ញុំមានតារាងការបរិច្ឆេទគឺចាប់ពីថ្ងៃទី1ខែ1ឆ្នាំ2020រហូតដល់ថ្ងៃទី19ខែ1ឆ្នាំ2020ហើយក្រែនេះគឺជាចំនួនបាទនៅក្នុងការបច្ឆេទមួយមួយហ្នឹងបាទនេះមានទិន្នន័យបែបហ្នឹងហើយប្រសិនបើយើងចង់ធ្វើការបូកសរុបទិន្នន័យចាប់ពីថ្ងៃទី1ដល់ថ្ងៃទី2ស្មើប្រមាណពីថ្ងៃទី1ដល់ថ្ងៃទី3ស្មើប្រមាណពីថ្ងៃទី1ដល់ថ្ងៃទី10ស្មើប្រមាណអញ្ចឹងយើងគ្រាន់តែចុចកន្លែងនេះបាទចុចកន្លែងនេះមកយើងនឹងឃើញទិន្នន័យរបស់យើងកន្លែងហ្នឹងបាទយើងក៏ចុចមកបាទឥឡូវប្រសិនបើយើងយកថ្ងៃទី1ខែ1ឆ្នាំ2020គឺយកត្រឹមថ្ងៃនេះចឹងទិន្នន័យរបស់វាគឺស្មើ15ចំនួនវាស្មើ15ប៉ុន្តែប្រសិនបើយើងយកត្រឹមថ្ងៃទី3គឺមានន័យថាយើងគិតទិន្នន័យចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3អញ្ចឹងពីថ្ងៃទី1ដល់ថ្ងៃទី3វាជាផលបូកទិន្នន័យចំនួនពីថ្ងៃទី1រហូតដល់ថ្ងៃទី3 3ថ្ងៃបើយើងសរុបមកគឺចេញមក82ប៉ះសិនជាកន្លែងនេះខ្ញុំកែតាលេខ10កន្លែងលេខ10តែកន្លែងលេខ10តែបាទអញ្ចឹងកន្លែងនេះវាចេញមក30បាទពីព្រោះយើងធ្វើផលបូកពីថ្ងៃទី1ដល់ថ្ងៃទី3អញ្ចឹងវាចេញ30ឬក៏យើងបូករហូតដល់ថ្ងៃទី10បាទអញ្ចឹងវាចេញ356អញ្ចឹងទៅដល់ថ្ងៃទី10យើងបូកសាប់មើលដល់ត្រឹមហ្នឹងអញ្ចឹងចេញ100អញ្ចឹងពីថ្ងៃទី1ដល់ថ្ងៃទី10វា10ថ្ងៃមួយថ្ងៃ10គឺសរុបទាំងអស់គឺ100បាទអញ្ចឹងកន្លែងនេះគឺទាក់ទងទៅនឹងការប្រើប្រាស់រូបមន្តសាំតើយើងត្រូវប្រើរូបមន្តសាំយ៉ាងដូចម្ដេចដើម្បីឲ្យវាសរុបទិន្នន័យដោយគិតចាប់ពីថ្ងៃណាមួយរហូតដល់ការប្រឆេទណាមួយហ្នឹងបាទចឹងកុំអោយខាត់ពេលយើងចូលទៅកាន់វីដេអូមេរៀនរបស់យើងបងប្អូនតែម្ដងបាទជាដំបូងគឺអ្នកបងប្អូនបើកចូលទៅកាន់កម្មវិធី Microsoft Excel បាទបន្តមកទៀតយើងធ្វើតម្រូវការងារមួយដែលយើងចង់បានឥឡូវខ្ញុំឧទាហរណ៍តាមវាឧទាហរណ៍បាញ់បញ្ចុះបាទអញ្ចឹងខ្ញុំដាក់ថាការបញ្ជាក់ការបរិច្ឆេទការបរិច្ឆេទហើយនឹងចំនួនបាទអញ្ចឹងកន្លែងខ្ញុំដូរ font វាហើយមកមកដាក់ចំកណ្ដាលអញ្ចឹងការបច្ឆេទខ្ញុំដាក់ចាប់ពីថ្ងៃទី1ខែ1ឆ្នាំ2020ទី1ខែ1ឆ្នាំ2020ហើយយើងដូរទង់ទ្រាយវាតិចមកដាក់ចូល number ចូល custom ទី2 5 5ឥឡូវខ្ញុំដាក់ត្រឹមថ្ងៃទី11ចាំថាចំនួនខ្ញុំដាក់ថ្ងៃទីដាក់
្លេនេះខ្ញុំដាក់ថាស្វែងរកទៅណាស្វែងរកទៅណាត្រៃនេះខ្ញុំដាក់ថាចាប់ពីថ្ងៃទីហើយត្រៃនេះដាក់ថាចំសរុបបាទខ្ញុំមានតារាងត្រណៃបែបនេះបាទអញ្ចឹងឥឡូវកន្លែងនេះកន្លែងស្វែងរកត្រណៃអញ្ចឹងកន្លែងនេះយើងដើម្បីធ្វើការជ្រើសរើសត្រណៃការបច្ចេកខាងនេះគឺកន្លែងនេះអ្នកនរគ្នាគាត់ណែយកសែលកាសារបស់យើងដាក់នៅកន្លែងនេះហើយយើងចូលទៅកាន់មួយលេខ data ហើយយកពាក្យថា data application តែហ្នឹងហើយកន្លែងនេះអ្នកនរគ្នាយកកន្លែង list យក list ហើយកន្លែងនេះអ្នកតោះយើងចុចត្រង់សញ្ញាព្រួយនេះមកហើយស្លេចត្រង់ការបរិឆេទហើយចុចសញ្ញាព្រួយនេះមកវិញហើយអូខេបាទពេលនោះយើងនឹងបានការបរិឆេទហើយបាទងាយជ្រើសចេញក៏ប៉ុន្តែនៅពេលដែលយើងចុចមកវាអត់ចេញជាការបរិឆេទទេអញ្ចឹងយើងត្រូវដូរទងទ្រាវាអញ្ចឹងអ្នកនរគ្នាគាត់តែចុចលើវាខ្លិចមកស្ដាំហើយយកពាក្យថា format style ហើយយកលេខ custom នេះកំណត់ទងទ្រាការបរិឆេទបាទ DD គឺកណ្ដាលសត D2 តំណាងឲ្យខែទី2ខ្ទង់MM តំណាងឲ្យខែហើយនឹង Y 4តំណាងឲ្យឆ្នាំហើយ Enter មកបាទចុចអាចជ្រើសរើសបានបាទអាចជ្រើសបានកន្លែងនេះបាទកន្លែងនេះគឺយើងត្រូវប្រើរូបមន្តមួយគឺប្រើរូបមន្ត3ប៉ុន្តែផ្សំជាមួយរូបមន្តច្រើនបាទអញ្ចឹងរូបមន្តដែលយើងត្រូវប្រើកន្លែងនេះគឺអ្នកតោះគ្នាកាត់ទៅបាយសញ្ញាស្មើមកបាយទៀតសាំតាមរូបមន្តផលបូកបន្តមកទៀតកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវសិលេចទៅលើតំណែងទី1យើងនេះសិលេចតំណែងណាយើងចង់បូកចំនួនបាទយើងចុចកន្លែងចំនួនមកបាទឥឡូវនេះតើមកយើងដាក់សញ្ញាចុច2ទៅសញ្ញាចុច2ហើយយើងបាយពាក្យថា index index យ៉ាគេបើបងចោលវិញមកយើងស្លេចលើតំណែងទាំងអស់នេះស្លេចទាំងអស់នេះមកកន្លែងចំនួនបើយើងត្រូវបូកហ្នឹងហើយយើងដាក់សញ្ញាក្បៀស1ហើយវាយពាក្យថា match បាទ match ហើយយើងបើបងចោលមកយើង match វាជាមួយនឹងអីជាមួយនឹងការបរិឆេទនេះអញ្ចឹងត្រូវនេះយើងចុចចំនៃការបរិឆេទនេះមកហើយយើងចុចក្បៀស1ហើយយើងសិលេចទៅកាន់ទីតាំងការបរិឆេទរបស់យើងហើយយើងដាក់ក្បៀសមួយមកដាក់លេខ0បិទកញ្ចក់ចំនួន3ដងដូចជា enter មកបាទហើយដល់យើងចង់បដាអញ្ចឹងយើងគិតណាកន្លែងនេះយើងការបរិឆេទរបស់យើងគឺចាប់ពីថ្ងៃទី1មកអញ្ចឹងយើងចុចកន្លែងថ្ងៃទី2មានន័យថាវាចង់យើងចង់ឲ្យវាធ្វើផបុកថ្ងៃទី1ដល់ថ្ងៃទី2អញ្ចឹងសរុបមកវាចេញ20នេះអញ្ចឹងមកយើងយកត្រឹមថ្ងៃទី5វាត្រូវចេញ50បាទហើយចេញ50បាទ100នេះតើបាទនេះ
បាទអញ្ចឹងកាលណាយើងប្រើរូបមន្តនេះគឺជារូបមន្តសម្រាប់ធ្វើការបូកតន្ត្រីដោយគិតចាប់ដល់ចំណុចថា1នៃចំបុកណាបាទអើកន្លែងនេះប្រសិនបើយើងធ្វើការថែមការបរិច្ឆេទឧទាហរណ៍ខ្ញុំថែមដល់ថ្ងៃទី12ប្រសិនបើខ្ញុំថែមដល់ថ្ងៃទី12អញ្ចឹងកន្លែងការបរិច្ឆេទដែលយើងត្រូវជ្រើសរើសវាចេញដល់ថ្ងៃ12ថ្ងៃទី12ឯងបាទហើយកន្លែងផលបូកនេះក៏យើងបូកវាកើតដែរកន្លែងហ្នឹងបាទអញ្ចឹងដើម្បីនៅពេលដែលយើងធ្វើការថែមកាឡាមកកន្លែងនេះដើម្បីវាចេញទិន្នន័យដែរពីព្រោះអានេះនៅពេលដែលយើងសិលេចត្រឹមថ្ងៃទី11អញ្ចឹងវាចេញតែថ្ងៃទី11ឯងដល់ពេលយើងថែមដល់ថ្ងៃទីដល់ថ្ងៃទី15អញ្ចឹងកន្លែងនេះក៏វាអត់មានថ្ងៃទី15ដែរឃើញអត់មានទេអញ្ចឹងដើម្បីអាចបន្ថែមទិន្នន័យបានអញ្ចឹងកន្លែងនេះគឺអ្នកនរគ្នាត្រូវកែវាកែកន្លែង read distance មិញណាអញ្ចឹងអ្នកនរគ្នាចុចចំកន្លែងកន្លែងនឹងមកការប្រឆេះដែលយើងគិតចាប់ថ្ងៃទីហ្នឹងចូលទៅកាន់មួយ data ហើយយកពាក្យថា data validation នេះកន្លែងរូបមន្តកន្លែងនេះអ្នកនរគ្នាត្រូវកែវិញបាទអញ្ចឹងកន្លែងនេះគឺយើងត្រូវការប្រឆេះនេះគឺវានៅចង់វានៅចង់ដែលជួយឈូ D អញ្ចឹងអ្នកនរគ្នាក៏លុបវាចេញមកហើយដាក់អក្សរ Dអាចចុច2អក្សរ D បាទនេះបែបនេះណាដាក់ D មិនដាក់ជួដេទេដាក់ជួឈោបានដាក់ D ចុច2 D ហើយយើងអូខេមកបាទឥឡូវសាកល្បងជឿរើសវាមានទេបាទនេះបាទនេះមានហើយឃើញទេបាទឥឡូវយើងគួរធ្វើការបន្ថែមឥឡូវខ្ញុំបន្ថែមដល់ថ្ងៃទី13ជាមួយណាមើលបាទនេះដល់ថ្ងៃទី13ឥឡូវខ្ញុំបន្ថែមវាទៀតមកខែរហូតដល់ថ្ងៃទី15ខ្ញុំអត់ព្រោះសំចាំបាទខែរហូតដល់ថ្ងៃទី15ទៅមើលមកអូនេះ15នេះសំទោសដល់ថ្ងៃទី15ខែ2បាទនេះដល់ថ្ងៃទី15ខែ2បាទអញ្ចឹងកន្លែងនេះមួយតែនៅពេលដែលយើងធ្វើការបូកមិញយើងទិន្នន័យចាស់យើងគឺគិតត្រឹមថ្ងៃទី11ទេអញ្ចឹងបើសិនជាយើងយកដល់ថ្ងៃទី11ខែ1ទៀតបូកឲ្យយើងចុះដល់ថ្ងៃទី12ខែ1បាទវាអត់ចេញទិន្នន័យឲ្យទេអញ្ចឹងវាបូកបានតែត្រឹមនឹងនេះបូកបានតែទិន្នន័យត្រឹមនឹងដល់ពេលចាប់ពីថ្ងៃទី12ទៅកន្លែងនេះបូកអត់កើតទេអញ្ចឹងកន្លែងនេះអ្នកនរត្រូវកែប្រមូលដូចគ្នាដែរកែកន្លែងណាបាទគឺកែកន្លែង E កន្លែងសៃថាន E នេះគឺជាកន្លែងដែលយើងត្រូវបូកនេះកន្លែងត្រូវបូកជួនហ្នឹងអញ្ចឹងនេះតើយើងត្រូវកែកន្លែងនេះយើងលុបអាជួចក្បាលលេខជួច D ចេញមកយើងត្រូវតែ EE បាទនៅកន្លែងហ្នឹងបាទ EE បាទកន្លែងហ្នឹងបាទហើយកែកន្លែងណាទៀតនេះកែកន្លែងសៃថាន D ការបច្ឆេទនេះការបច្ឆេទគឺយើងដាក់តន្ត្រី DD បាទណាបាទ D លុបនឹងចេញ D យើង Enter មកបាទចឹងយើងបើបូកដល់ថ្ងៃទី15ក៏នៅតែបូកឲ្យយើងដែរឃើញទេបាទឯងបូកឲ្យយើងបាទបាទចឹងយើងអាចបូកបានបាទកន្លែងហ្នឹងចឹងអ្វីដែលត្រូវកែគឺកែកន្លែងនេះមិនដាក់ EE មកចឹងនៅពេលដែលយើងចង់ថែមតំណៃដល់ប្រមាណក៏មិនជាបញ្ហាដែរបាទណាដល់ចង់តែម្ដងក្រែង DD ដូចនេះដែរបាទអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញតែប៉ុណ្្នឹងទេគឺទាក់ទងទៅនឹងការប្រើប្រាស់រូបមន្តសាំរបស់យើងបាទរូបមន្តសាំហ្នឹងបាទឡើងហ្នឹងទាក់ទងទៅនឹងការធ្វើការបូកតន្ត្រីក្នុងយេការកំណត់ណាមួយ
បាទសូមអរគុណសម្រាប់ការទស្សនាបន្តគ្នាបាទសូមជម្រាបលា